ក្រសួងការបរទេសនិងជាទីប្រឹក្សារដ្ឋចិនលោកវ៉ាងយីបានបញ្ជាក់ចំហថាការដកកងទ័ពចេញពីអាហ្វហ្គានីស្ថានគួរតែត្រូវធ្វើឡើងដោយការទទួលខុសត្រូវនេះបើយោងតាមការចេញផ្សាយដោយសារព័ត៌មានស៊ីជីធីអិននៅព្រឹកថ្ងៃពុធទី12ខែឧសភាឆ្នាំ2021រដ្ឋមន្ត្រីការបរទេសនិងជាទីប្រឹក្សារដ្ឋចិនលោកវ៉ាងយីនៅថ្ងៃអង្គារសប្តាហ៍នេះបានបញ្ជាក់ពីជំហររបស់ចិនជុំវិញបញ្ហាអាហ្វហ្គានីស្ថានដោយលោកអំពាវនាវឲ្យមានកិច្ចខិតខំប្រឹងប្រែងផ្សះផ្សាជាតិនេះបើតាមការចេញផ្សាយដែលសារព័ត៌មានស៊ីជីធីអិននៅព្រឹកថ្ងៃពុធទី12ខែឧសភាឆ្នាំ2021លោកវ៉ាងយីបានធ្វើការកត់សម្គាល់ខាងលើនៅក្នុងជំនួបជាមួយរដ្ឋមន្ត្រីការបរទេសមកពីបណ្ដាប្រទេសជាច្រើនក្នុងន
រាល់ការដកកងទ័ពបរទេសចេញពីអាហ្វហ្គានីស្ថានគួរតែធ្វើឡើងដោយការទទួលខុសត្រូវហើយបញ្ជាក់នៅរាល់សកម្មភាពតក់ក្រហល់ដែលអាចនឹងបង្កឲ្យបញ្ហាឬការរាំងស្ទះដល់ការផ្សះផ្សាជាតិនិងសន្តិភាពសម្រាប់អាហ្វហ្គានីស្ថានគួរបញ្ជាក់ផងដែរថាបើតាមលោកវ៉ាងយីអូបេគីស្ថាននិងតាជីគីស្ថានរួមទាំងប្រទេសក្បែរខាងអាហ្វហ្គានីស្ថានសុទ្ធតែគាំទ្រយ៉ាងពេញទំហឹងដល់ការជំរុញដំណើរការស្វែងរកសន្តិភាពនៅក្នុងប្រទេសអាស៊ីខាងត្បូងមួយនេះកម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ